រថយន្តដឹកស៊ីម៉ង់បុកស្លាប់ទាំងពីរនាក់យុវតីដ៏ស្រស់ស្អាតម្នាក់ខណៈដែលកំពុងបើកម៉ូតូដឹកមីងធ្វើដំណើរទៅលក់អីវ៉ាន់ស្រាប់តែត្រូវរថយន្តដឹកស៊ីម៉ង់មកបុកយ៉ាងពេញទំហឹងបណ្ដាលឲ្យស្លាប់ទាំងពីរនាក់មីងក្មួយយ៉ាងអនុយធម៌បង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 10:20 ព្រឹកនៅថ្ងៃទី 23 ខែវិច្ឆិកាឆ្នាំ 2020 ស្ថិតនៅក្នុងភូមិទឹកថ្លាសង្កាត់ក្រាំងពង្រោលខណ្ឌដង្កោសមាជិកបានដឹងថារថយន្តបង្កម៉ាក់ហ៊ីយិនដៃពណ៌សពាក់ស្លាកលេខតាកែវ 3A 12 6នាក់បើកបរមានឈ្មោះសារ៉ាន់រដ្ឋាភិបាលប្រុសអាយុ 25 ឆ្នាំមានស្រុកកំណើតនៅភូមិវាំងឃុំជីផុនស្រុកមេសាខេត្តព្រៃវែងបានបុកម៉ូតូម៉ាក់ហុងដាប៊ីតពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1GS 568 ប្រាំបើកបរដោយឈ្មោះធុនស្រីពេជ្រភេស្រីអាយុ 15 ឆ្នាំមករបរលក់ដូរទីលំនៅនៅភូមិទឹកថ្លាសង្កាត់ក្រាំងពង្រោលខណ្ឌដង្កោរាជធានីភ្នំពេញបានស្លាប់នៅនឹងកន្លែងកាត់ហេតុនិងអ្នករួមដំណើរមានឈ្មោះម៉ាក់វណ្ណាភេស្រីអាយុ 58 ឆ្នាំមករបរលក់ដូរមានទីលំនៅជាមួយគ្នាស្លាប់នៅនឹងកន្លែងកាត់ហេតុ រដ្ឋបន្តថានៅមុនពេលកាត់ហេតុជនរងគ្រោះទាំងពីរនាក់មានឈ្មោះម៉ាក់ម៉ូតូឌុកគ្នាទៅលក់អីវ៉ាន់នៅសួនវឌ្ឍនៈលោកមកដល់ចំណុចកាត់ហេតុក៏ត្រូវរថយន្តបង្កបុកបណ្ដាឲ្យស្លាប់ទាំងពីរនាក់តែម្ដងក្រោយពេលកាត់ហេតុសមត្ថកិច្ចបានចុះធ្វើការអន្តរាគមន៍វាស់វែងនិងកំណត់ហេតុយកយានយន្តពាក់ព័ន្ធនិងបើកបរយន្តបង្កទៅកាន់ការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីរងច
ីនីខ្ញុំបាទខេមរ៉ាពី KBN